especially Khmer schools. Yeah. Kids speak only Khmer on the playground. Kids speak Khmer to the English teachers. Yeah. Why are your kid in an English school if they speak Khmer all day? You bring them for international curriculum standards. You bring them for that kind of education. Therefore, we help the kids. We make it exciting for them to speak Chinese. We make it exciting for them to speak Khmer. We make it exciting for them to speak English. Exactly. So they are excited to do in all the languages. They can do all the activities. I based my decisions on a few answers. For instance, Jin Mei Hua offers a big variety of subjects, for instance. Yes. Dancing, swimming, taekwondo, music, everything. The fact that this school is using the latest technology into promoting the education of the kids, it is a big, big difference. Like I said, I've been to a few schools in Cambodia, and this is one of the best because of the technology that we can use to further the education of the kids. Like I said, it's national brands that we use, internationally recognized brands that we can use here to promote the kids. ខ្ញុំបាទឈ្មោះផនសុកឡាំគឺជាស្ថាបនិកកម្មវិធីប៉ាម៉ាជាមួយនេះខ្ញុំក៏សូមឲ្យបងប្អូនអាណាព្យាបាលឬក៏ឪពុកម្ដាយរបស់មួយឈ្មោះសាស្ត្រទាំងអស់បានស្គាល់កម្មវិធីប៉ាម៉ាថាតើកម្មវិធីប៉ាម៉ាគឺជាអ្វីបាទកម្មវិធីប៉ាម៉ាគឺជាកម្មវិធីអភិវឌ្ឍខួរក្បាលជាពិសេសគឺអភិវឌ្ឍខួរក្បាលកុមារហើយអ្វីដែលសំខាន់ជាងនេះទៀតវត្ថុបំណងនៃការផលិត កម្មវិធីនេះឡើងគឺដើម្បីជួយឲ្យកុមារគិតលេខបានរហ័សពោលគឺជួយឲ្យកុមារមានមូលដ្ឋានគណិតវិទ្យាគឺរៀនគណិតវិទ្យាបានពូកែបាទជាងនេះទៀតកម្មវិធីប៉ាម៉ាមិនគ្រាន់តែជួយឲ្យកុមារពូកែនៅគណិតវិទ្យាទេគឺថែមទាំងមានដាក់បញ្ចូលនៅគោលគំនិតសហគ្រិនភាពនិងភាពជាអ្នកដឹកនាំសម្រាប់កុមារព្រមទាំងអនាព្យាបាលឬក៏លោកគ្រូអ្នកគ្រូផងដែរបាទហើយ ថ្ងៃនេះយើងមានកិត្តិយសមែនតើចង់ផ្ដល់ព័ត៌មានដល់អាណាព្យាបាលទាំងអស់ឲ្យបានដឹងថាសាលាអន្តរជាតិជីងមៃហោបានទទួលយកកម្មវិធីប៉ាម៉ារបស់យើងដើម្បីដាក់បញ្ចូលក្នុងកម្មវិធីសិក្សាហើយជាមួយនេះក៏សូមកោតសរសើរដល់គណៈគ្រប់គ្រងរបស់សាលាជីងមៃហោអន្តរជាតិ ដែលបានស្វែងយល់លើកម្មវិធីក្បាច់គិតលេខទាំងអស់ដែលចង់ក្រោយបំផុតស្វែងយល់អំពីគុណវុឌ្ឍិនៃកម្មវិធីក្បាច់គិតលេខទាំងអស់ចង់ក្រោយបំផុតបានសម្រេចយកកម្មវិធីប៉ាម៉ាដើម្បីមកដាក់បញ្ចូលក្នុងកម្មវិធីសិក្សាដោយមិនមែនគ្រាន់តែយកមកបង្រៀនបន្ថែមទេគឺនៅក្នុងកម្មវិធីសិក្សាតែម្ដងខ្ញុំជឿជាក់ថា ស្មារតីនៃការស្វែងយល់និងការដាក់បញ្ចូលក្នុងកម្មវិធីសិក្សានេះប្រកបជាអាចជួយឆ្លើយតបទៅនឹងអ្វីដែលជាបំណងប្រាថ្នារបស់អាណាព្យាបាលដែលចង់ឃើញកូនរបស់ខ្លួនរៀនបានពូកែជាពិសេសគឺផ្នែកគណិតវិទ្យាអូខេបញ្ជាក់ថាកម្មវិធីប៉ាម៉ាយើងគឺត្រូវបានបង្កើតឡើងនិងទទួលស្គាល់ជាផ្លូវការនៅថ្ងៃទី 27 ខែបួនឆ្នាំ 2018 ยังไม่ทันได้ให้การวิธีนี้คือที่โนเวทวอร์ดไม่มวยสําหรับพิภพโลกได้ที่เอาไว้มวยแต่เราเคยจ้องคราวเกี่ยวกับผัดมาสําหรับการวิธีกระบะเกิดเลยนี่学校以爱护、诚心、希望的核心思想价值教育，使学生在学习的过程当中养成良好的生活习惯、行为习惯。 让学生快乐的学习、健康的成长。学校除了三种语言的学习，同时也开通了数学、科学、社会学、体育艺术、健康教育和生活技能的教学课程，以及游泳趣味。尊敬的各位家长，你们好，我是柬埔寨金边市
金美华国际学校的中文老师邓老师，本人从事汉语教学4年左右。今天很高兴为大家介绍金美华国际学校的基本情况。金美华国际学校现有柬埔寨语、中文、英文的专业教学师资力量，让学生在18个月以内讲中文、英文，像柬埔寨语一样流利，让学生在学习的过程中了解更多其他国家的历史和文化。